จนนาบานสังสารในรวงทออาเปรียงจันทร์ใสปัญญาจังคลุกในอัธนัยชมวงทาปราไปได้สขาบันแดงเยอจะปังในแปลงทอเราแม่งไตรออกนุ่งจันดาแต่เธอจังริยาชปวงอองศาสดาขมีนรุญรีតែយកកណ្ដាលតែកណ្ដាលអានទីໃຄទេមកស្ទូទៅផ្លាត់ទៅកណ្ដាលភ័យខ្លាចទៅវិញតែមកស្គាល់តែបាត់បាត់ស្គាល់ហើយរត់ទៅមិនបានផងបាត់ចឹងអអហើយទៅបាត់ស្រួលស្រួលញ៉ាំតែស្ទូផាត់ហូបតែញ៉ាំគុំពិសេសតែគុំកាណាគុំមកវិញតែប្រឹងខោហើយញ៉ាំខំស្អាតហើយតែតែបដោយតាមស្ទេទៅខ្យល់អត់អត់ទៅតាមអត់ទៅបាទខ្ញុំសូមទេយើងចឹងវាទៅផ្ទះណាដែរមកវិញដែរមកវិញអត់ទៅមុខណាអត់ទៅមុខទេណាចឹងអត់ហើយចឹងអត់ទៅចាំមើលដល់ដល់ហើយវាឫកាឫកាណាស្អីក៏ដែរក៏ឫកាទៅគាត់នៅយូរឆាប់អខ្យល់អត់ដល់ឫកាអត់ដល់ញាប់តែអខ្យល់គ្រប់គ្នាដូចយឺតតែដល់ការដល់សង្ខារទាំងឡាយសុទ្ធសង្ខារណាសង្ខារកើតដល់កើតអរជាបរិសង្ខារៈឧបតវិយធម្មនុបច្ចេកធម៌វិជ្ជាទេសង្វរណាសង្ខារទាំងឡាយចំពោះទៀងនឹងករណីកើតឡើងរត់ទៅវិញនោះតែរត់នឹងសង្ខារជុកកើតនឹងទៅបានសេចក្តីសុខហើយនៅតែកើតទុកល្អណាណាណាទុកល្អតែមិនកុំឲ្យកើតតែកើតទៅហូតមកតែរហូតនោះស្រួលណាអាចពីកោរបស់ថាខាងណាក៏មានពីព្រោះមានណាមានសារពីខាងណាណាមានស្មារតីកាប់មកមានជើងមកទៅពីខំពីទីណាណាអូយមានអីសួរអត់មានខ្ញុំមានជើងខ្ញុំនឹងស្ដាប់ហើយយើងស្ដាប់ប្រតិជនបយលបដិជនខ្ញុំកណៈអត់ធន់យល់សតិហើយនឹងសម្បញ្ញៈខ្ញុំមានជីវភាពនៅខាងសួរដែរហើយមានប្រសតិសម្បញ្ញៈជាមួយគ្នាសតិមានអវ័យជាលក្ខណៈមានអវ័យជាកាច់មានអវ័យជាផលមានអវ័យជាបតតថាមាន4ណាលក្ខណៈរបស់ធម៌មួយថាសម្បញ្ញៈលក្ខណៈមាន3ពិសេសលក្ខណៈមាន4ចឹងវាមានលក្ខណៈខុសគ្នាសម្ញលក្ខណៈគឺអីអនិច្ចំមិនទៀងទុក្ខំវិទុក្ខអនត្តាមិនមែនជារបស់ណាសម្ញលក្ខណៈអត្រិលៈអបានណាសម្ញលក្ខណៈអបានវិសេសៈវិសេសៈសម្ញនេះគឺមាន4មានលក្ខណៈមានកាច់មានផលមានហេតុចិត្តចឹងសតិសតិមានអ្វីជាលក្ខណៈសតិមានការរលឹកបានក
ការដឹកការដឹកសតិជាលក្ខណៈអរវាមានកិច្ចវាកិច្ចយ៉ាងម៉េចមិនភ្លេចមិនភ្លេចជាកិច្ចរបស់វាវាភ្លេចទេកាលណាភ្លេចមិនថារត់សតិអញ្ចឹងសតិតាអត់មានភ្លេចនឹងជាកិច្ចចាំមានអ្វីជាផលរបៀបការថែរក្សាមិនឲ្យសតិនឹងរត់អានឹងអាចជាផលឬការឬបច្ចុប្បន្នហើយមានអ្វីជាហេតុចិត្តគឺមានយោនិសមនសការៈជាហេតុចិត្តបានមានសតិប្រធាន4ជាហេតុចិត្តរបស់សតិអញ្ចឹងការសតិនឹងរឹកសភាវៈធម៌ពិតពិតមានលឹកអីមានលឹកកូនលឹកចៅលឹកប្តីនឹងអារឹកកូនលឹកចៅលឹកប្តីអាហ្នឹងលឹកពីលើបញ្ញាទេធរនេះសំដៅទៅលើសភាវៈធរឬលើសភាវៈធរលើក្នុងកាយលើក្នុងវេទនាលើក្នុងចិត្តលើក្នុងធរប៉ុន្តែយើងមិនសូវមានសតិហ្នឹងចាសតិលើបញ្ញាទេធរណាលើកូនលើចៅលើអីអីហ្នឹងវាចាំមានសតិហ្នឹងវិញសតិលើធរមិនសូវមានទេយើងទៅជន់ណាចេះសំបញ្ញាការដឹងថាដឹងខ្លួនព្រមហ្នឹងថាការស្គាល់នៅគឺថាការមិនលងក្នុងតាវែងគឺថាមិនភ្លេចមិនដងគឺថាមិនឲ្យជ្រុលជ្រួសទេមិនដងទៅឲ្យវាខុសខុសបាត់គឺថាមិនភ្លេចណាថាមិនភ្លេចចាំជានិច្ចហ្មងសម្បញ្ញាការនឹងព្រមជានិច្ចហ្មងនឹងជាលក្ខណៈរបស់សម្បញ្ញាលក្ខណៈវាគឺមិនដងមិនវែងហើយមានអ្វីវាសម្រាប់ចិត្តណាជាកិច្ចរបស់វាវាសម្រាប់ចិត្តអីមិនថាវាដាច់ណាចិត្តត្រូវហើយទៅហើយសម្រាប់ចិត្តពិតពិតមកវាអត់មានរុញរាណាតែត្រូវទៅហើយមានការហ្នឹងមានបន្ទាប់ផលវាមានការពិនិត្យវិច័យក្នុងសភាវៈទាំងឡាយជាប្រសាទានណាជាប្រចប់ប្រឋានគឺជាផលរបស់វាគឺថាបណិតមិនឲ្យមិនឲ្យខុសហ្មងហើយយើងមានចាំមានបណិតចាំហើយបើជាបន្តថាគឺការពិចារណាយ៉ាងត្រឹមត្រូវដោយបញ្ញានេះជាប្រឋានសម្បញ្ញៈអញ្ចឹងសតិហើយសម្បញ្ញៈខុសគ្នាបន្តិចសតិគឺការរឹកមកសម្បញ្ញៈគឺអីគឺការមិនមិនវងពន្លងនៅក្នុងការវង្វេងមិនលងមិនជ្រិលគឺបន្តមិនឲ្យផ្លិចណានឹងជាលក្ខណៈរបស់សម្បញ្ញៈសតិគណតាលើកជាលក្ខណៈនឹងជាលក្ខណៈជាចូលគ្នាទាំងពីរវាខុសគ្នាបន្តិចហើយសម្បញ្ញៈទីតួសិទ្ធតួប្រាជ្ញាអស់តួសោភណៈចេរស័ព្ទតួបញ្ញាហ្នឹងមានណាមយោអីចឹងបាទគ្រូបាទមានណាមយោរកាកូនកូនកូនតាមហាក់បាក់ក៏ប៉ុណ្ណាបងខ្ញុំមកតាមហ្នឹងនេះទៅមហាដែរយើងមកហាក់ទៅតែបច្ចកុំរៀបរៀបរៀបបាទបច្ចកុំនេះមហាគេគាត់ក្រោយនេះនេះមហាដែរហើយយើងនឹងមួយក្រោយយើងមកហាក់តែតែនេះខ្ញុំដែរមួយបាទនេះហាក់មួយណា
និយាយមែនទេទៅយកកាត់យកកាត់ឲ្យអ្នកហ្នឹងយកមកហូតមកវិញចាប់ដល់ទៅខាងយើងទៅណាឯងបាត់យូរបានណាមែនទេទៅកុំមកយកកុំទៅខ្ញុំទៅតាមយើងទៀតទៅហៅមកវិញទៅទៅមកមកបាត់គេមកសួរកាន់ទេណានៅយល់ទេយល់អំពីសតិនិងសម្បត្តិញ៉ែខ្មែរយល់បាត់គីណាយល់តែច្បាស់ព្រោះសតិសំខាន់ណាស់គេមិនចាំសតិគឺសំខាន់ទីបំផុតស្អីទៀតហ៎ជាបច្ច័យព្រោះជាបច្ច័យព្រះអង្គចាំតាមគេគេអូកម្មសុផានាកម្មផានាគេសុផានាអញ្ចឹងបានផ្អើយអូអត់លើកតាណាគឺមិនខុសតាណាមិនទេយកយ៉ាងណាអត់បោះមិននេះអូយ៉ាងណាបានគេមកណាគេមកណាគេមកណាអត់ដល់តែឡោកទៀតបងចាបងចាចូលកាគេចង់ចូលបងចាអូគេនិយាយខុសឡាអកៅនេះលើអូសាទីតាមអូសាទីទៅបងសាទីណាផៅងួនចានស៊ីណាវិញណាអរគុណពីគេមកសាណាអាស៊ីណាមើលកណ្ដាស់បាត់ស៊ីណាមើលកណ្ដាស់ខ្ញុំរាប់លោកខំអត់ដឹងអីពីគេមកសាទុមិនយល់ថាណាមួយសតិមួយសម្បញ្ញៈណាខ្មែរយើងប្រាថ្នានេះចូលគ្នាទៅសម្បញ្ញៈការមិនលងក្នុងវិញកាលវិញអត់ដងភ្លេចហ្មងភ្លេចណាចាំភ្លេចសតិការសតិការកាលសំបញ្ញាគឺការចាំភ្លេចលក្ខណៈរបស់វាវាធនសំខាន់ណាសំបញ្ញាការភ្លេចគឺការមិនព្រមកម្មភ្លេចហើយយើងចំណាធនហ្នឹងចំណាណាបាគ្រប់កម្មឋានទាំងអស់ព្រោះតែមានធន2នឹងចាំបានទៀតហើយតើមានធន2នឹងទេចំណាមិនកើតសតិនឹងទេការដឹងសតិការរឹកបានបានការចងការដឹងគឺចិត្តចិត្តចុះការចងចាំចាំគឺការចងចាំគឺសញ្ញាសញ្ញាការចាំបានមិនមែនសតិមែនទេសតិការរឹកតើសតិទេសតិគឺជាមួយសញ្ញាចុះសញ្ញាការកត់សម្គាល់ការចាំបានណាសញ្ញាចាំពណ៌ហមអីណាគឺជាសញ្ញាសតិក៏រឹកដែររលឹកដឹងរលឹកដឹងសំបញ្ញាការរលឹកព្រមការរលឹកដឹងរលឹកដឹងនេះដឹងរលឹកនេះដឹងខ្យល់វិញនៅមានស្មារតីទៀតស្មារតីរហូតអត់នោះទេសំបញ្ញាក៏កណាយល់យល់លោកថាស្មារតីស្មារតីស្មារតីជាលឹកវាលឹកមិនលុកក្នុងការវិញមិនភ្លេចណាមិនភ្លេចភ្លេចយល់របស់ច្រើនណាស់ដឹងមិនភ្លេចបញ្ញានេះវាជាប់ជាមួយណាដឹងហើយមិនភ្លេចទៀតវាខ្លាំងជាសតិណាវាអត់លត់សតិយត់ឬសតិមានលត់លត់ឆឹងវាលែងលែងដឹងហើយសម្បញ្ញាដឹងមិនអត់ដឹងមិនភ្លេច
វាដឹងប្រុងមិនភ្លេចហ្មងអញ្ចឹងវាលើសតិទៀតណាកម្លាំងខ្លាំងពីសតិទៀតហើយយើងចម្រើនវាវាធေါ်ពីណាវារត់តែសតិក៏រត់សំបញ្ញៈក៏រត់ចិត្តក៏ដឹងដែរចិត្តសិវៈក៏ដឹងអារម្មណ៍ចិត្តក៏ដឹងអារម្មណ៍របស់ណាចិត្តដូចអ្នកអត់គ្នាមិនស្រួលហ្នឹងវាខ្វះស្តេដូចអ្នកឈួតអ្នកឈួតអ្នកផឹកមានស្តេវិញអ្នកឈួតគឺអត់ស្តេអ្ហេអ្នកដែលវិញផ្លូវគឺអត់ស្តេអ្ហេអ្នកវិញយើងគុំភ្លេចនិចភ្លេចមកតែងខោភ្លេចគឺអ្នករត់ស្តេអ្ហេដូចយើងនៅផ្ទះតរោអីចឹងយើងភ្លេចទេយើងជួនកាលនិចភ្លេចទៅហើយមើលជួនកាលវិញទៅឯងក៏មានណាមកផាំងចឹងទៅទៅអត់ស្តេនឹងរត់បងអត់ចាញ់មើលអីជាភ្លេចសតិនឹងរត់សតិគឺអាចតែមើលពីថាវាណៃជំងឺនឹងភ្លេចណាជំងឺភ្លេចលឹកអាលឹកសតិតាមឹកសតិដែលតាមអីហ្នឹងតាមគេគេផងទៅមិនអត់ឃើញអាហ្នឹងសតិនេះមិនអត់ឃើញហ្នឹងសតិអលត់អលត់មកផ្លេតនឹងហ្នឹងហើយយ៉ាងទៅទៅខ្ញុំមិនឃើញហៅហ៎មកភ្លេចអីទៅផងអ๋อគុំអីទេចំណុះកុំតែភ្លេចបងសរឿនណាស់ភ្លេចស្រួលអានញ៉ែហាយទៅអ្នកឯងបាញ់មកតើយកមកដល់ញ៉ែមកវិញកាច់របស់សតិគឺការមិនភ្លេចជារស់ជាកាច់របស់សតិគឺអត់ភ្លេចឯងថាសតិមកសំទៅជាអ្នកវាការសម្រេចចិត្តរបស់វាមកគឺអត់មានតែព្រួលណាសំបញ្ញាអត់មានប្រើគួរហើយមានអ្វីជាបន្តថាគឺមានយោនិសមនសការៈជាបន្តថាឬមួយសតិបដ្ឋាន4សំដៅទៅលើបរមត្ថធម៌ហ្នឹងចឹងសតិហ្នឹងគឺជាតួបរមត្ថធម៌មានតួបញ្ញត្តិធម៌ទេអញ្ចឹងដូចកូនចោះស្មារតីវិញហ្នឹងចឹងនិយាយថាស្មារតីស្មារតីថាពីព្រះសតិចឹងណាមានស្មារតីឡើងវិញមានសតិឡើងវិញសម្រាយចឹងពាក្យស្មារតីប្រាស្មារតីគេប្រាស្មារតីប្រាសតិព្រោះនៅក្នុងសោភណចិត្តិស័ក25នេះអត់មានស្មារតីមានសតិណាបើឡាមានសតិអត់មានស្មារតីទេស្មារតីជាពាក្យយើងធម្មតាដែលនិយាយទូទៅណាណាជាសាមញ្ញមានតែសតិទេជាបរមាសោជាបបិទ្ធសម្បញ្ញបបមានមិនមែនជាទូបញ្ញត្តិទេប៉ិនយើងបញ្ញត្តិលើរបស់មានវិជ្ជមានណាវិជ្ជមានវិជ្ជមានរបស់មានហ្នឹងហើយសម្បញ្ញត្តិក៏ជាបរមត្តបរមត្តដូចគ្នាទូបានសម្បញ្ញៈមានការពិនិត្យវិច័យក្នុងសភាវៈទាំងឡាយជាបន្តផានជាបច្ចិតបន្តផានគឺជាផលរបស់វាគឺវាពិនិត្យវិច័យក្នុងសភាវៈដកមួយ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 ពិនិត្យគឺមិនឲ្យច្រឡំមិនឲ្យខន់ណាសម្បញ្ញៈហ្នឹងហើយមានការពិនិត្យកិច្ចពិចារណាយ៉ាងត្រឹមត្រូវជាហេតុចិត្តឬជាបន្តផានគឺសំខាន់ណាស់ធរពីហ្នឹងណាធ្វើឲ្យសំខាន់ក្នុងអស់មនុស្សយើងទៅអត់សតិឈ្មោះថាស្លាប់ញ៉ែឧទាហរណ៍ដូចយើងចាំតកូនចាំតចៅយើងអត់មានថា
អាចរចាំហ្នឹងមានមានមានជាបរមត្ថធម៌ជាបញ្ញត្តិធម៌ហីហើយយើងទៅប្រកាន់បញ្ញត្តិតែងតាំងថាបោះពុតយើងឈ្មោះថាអរសតេមានកុសលចូលណាសិរអកុសលតែណាអសលចូលឈ្មោះថាអរសតេលោភៈចូលគឺថាអរសតេទោសទោសៈចូលក៏គឺថាអរសតេមោហៈចូលក៏គឺថាអរសតេកាលណាមានលោភៈទោសៈឈ្មោះថាអរសតេហើយយើងស្បោរសតេណែមែនណាស់មានស្មារតីជានិរិសបោទេនៅឃើញតែមានកូនអាចចៅអាចដៃអាចអត់មានឃើញសុភវៈធម៌ឃើញតែតួបញ្ញត្តិធម៌ហើយមនុស្សភ័ក្រចូលហ្នឹងមានរសតែនេះធម៌នេះចូលរ៉ែនេះព្រះអង្គបឋានបឋានជាទីតម្កល់នៅចិត្តបឋានជាហេតុចិត្តវាដូចជាផ្ទះវាមានលើសតិបឋានគឺជាហេតុចិត្តដូចជាផ្ទះយើងវាមានគ្រឹះជាគ្រឹះជាគ្រឹះរបស់ជាតុកជាគ្រឹះផ្ទះតែតែចាក់គ្រឹះតែការចាក់គ្រឹះវាលំណាជាគ្រឹះជាបតតឋានជាហេតុចិត្តជាហេតុចិត្តនាំមកកើតឡើងណាវាផ្ទះនេះគេធ្វើគ្រឹះហើយມັນគេបន្តសូសរទៀតដល់មិនកុំឲ្យវាលំដូចពហិយចឹងជាគ្រឹះជាបតតឋានឬជាហេតុចិត្តនេះជាទួបរមត្ថធម៌ណាជាទួបញ្ញត្តិធម៌ឯងធម៌នឹងជ្រឿធម៌នឹងកម្រមាននៅប្រជាជននេះប្រជាជននេះជាសតេជាផ្លេចលាងប្រចាំតកូនចាំចៅចាំប្រចាំធម៌វិញឲ្យមានចាំនេះហ្នឹងណាពីគេទាំងយើងហ្នឹងណាជន់ចឹកហើយវាដេកត្រាំអាហ្នឹងអស់ហើយឲ្យចាំថាព្រះសោវិនិសញ្ញាចេណាឯកតាទីប្រតិត្រីអត់សាំតោះចាំអីណាណូយនិយាយផ្សេងចាស់ចាស់ចាំរឿងដើមរឿងដែលកំពុងបច្ចុប្បន្នកំពុងពេញបច្ចុប្បន្នដូចអស់អញ្ចឹងក៏រស់នៅក្នុងអតីតកាលកាលអតីតកាលដែលកន្លងផុតទៅហើយទៅផុតទៅហើយចាំទៅអីបាច់ចាំក៏បានអីមិនអីចាំជាងព្រោះមិនមកវិញល្អដាច់ណាវាចាស់ទៅវាពេញអស់ឬព្រោះអស់នេះរណផលស៊ីអស់ទៅតែយើងភ្លេចរាងអស់កណ្ដោះងោមឡើងទៅយកណាស់ណាស់តែស្តេតាំងងោមការពង្រាយនេះទូមោហៈមោហោណាមោហោអញ្ញេណោពុំដឹងអ្វីបង្បាក់ចិត្តប្រស្រ័យអវេជាតារាប្រជាពុំបានមើលវិធ្វើទៅធ្វើបាបនេះណាឃើញចាំវិញធ្វើបាបនឹងសភាវៈពិនចាំអត់ទេផងតែអានឹងជាកម្មពីដែរសភាចាក់ចាអញ្ចឹងបាត់សតេហើយនេះថានឹងវិញទាំងអស់នឹងជាផលរបស់កម្មនឹងជាតួកម្មកម្មមថាមថាមថាសក់សក់ពេលសក់ពេលមកដល់គ្នាណារឿងនោះទៅទៅប្រចាស់ហើយច្រើនហើយប្រហែលបានទីមកពីយើងអត់មានធរច្រើនអត់មានកុសលគ្រប់ត្រូលហើយតែមានកុសលត្រូលព្រះរហន្តណាអត់ចេះភ្លេចទេចាំណាស់ចាំណាស់ដូចសម័យប្រពុតអីមិនណាវាធ្វើសង្ឃយានីមានមើលសភៅមានអីណាអត់មានសភៅវាដកមានអីណាប៉ិនចាំមកចាំមកដោះមកក្នុងចិត្តមកអត់ប្រចាំមិនភ្លេចនេះនេះគេនេះមកសតិគឺគប់អរលត់សតិគ្រប់គ្រាន់អស់បរិបូរណ៍អស់បញ្ញាបរិបូរណ៍ទាំងអស់ម្ល៉េះហើយមានរឿងអីភ្លេចហើយអត់មានបើកសភៅអត់សូនស្មើគ្នាទៀតនៅធ្វើសង្ឃយានីហ្នឹងឯង
ណែនៅព្រះរហន្តឃើញអញ្ចឹងព្រះរហន្តដូចអត់មានរសតិទេអត់ដូចយើងទេយើងធ្វើជន់លត់ច្រើនណាព្រោះឲ្យពួកកណ្ដាស់ច្រើនក្លែក្រាស់ណែនឹងណែជន់មកពីយើងស្ទឹកស្រែណាគិតច្រើនមានគិតធម៌ច្រើនមានបញ្ញាច្រើនណាយ៉ាគិតខុសមកអាគិតកងគិតកាយគិតដៃអាគិតខុសអាគឺចង់ពាក់វិញលោកអានឹងហៅវិញបោះឲ្យចូលអានឹងឲ្យធ្វើឲ្យវិញណាព្រះអរហន្តគិតឲ្យធေါ်ដូចយកធေါ်ជាធំយកមិនយកយកយកដកាចិត្តពាក់លោកភៈទុស័កមកហាប់ហើយលោកត្រតចោលលោកភៈទុស័កមកហានបានសតិបរិសុទ្ធចិត្តបរិសុទ្ធបញ្ញាបរិសុទ្ធហើយយើងមានសតិក៏បរិសុទ្ធចិត្តក៏បរិសុទ្ធអត់បរិសុទ្ធទាំងអស់ជួនកាលអត់មានសតិផងរដ្ឋបាលសភាវៈខំនឹងតែម៉ែអត់ចឹងតែក៏ពោលគិតថាបើសិនជាយើងចេញទៅដូចព្រះពីវាំងយើងចេញពីផ្ទះដូចគ្នាព្រះលោកចេញពីវាំងទៅលោកដាច់ណាត់ថាទៅលះក៏ប៉ុន្តែយើងសប្ដថ្ងៃនេះបើថាអូចង់ធ្វើតាមព្រះយើងចេញពីផ្ទះទៅដែរបាត់ជាធ្វើមិនបានទេធ្វើមិនបានទេចូលបានទេចេញពីផ្ទះនឹងផ្ទះនឹងផ្ទះចេញពីផ្ទះនឹងផ្ទះរហូតណាលោកទៅណាអត់មានជាប់ទេទៅណាអត់ជាប់ឃើញអត់ជាប់ឮអត់ជាប់ដឹងខ្លួនអត់ជាប់ដឹងរស់អត់ជាប់ដឹងសុភ័ក្រអត់ជាប់ដឹងអ្វីអ្វីអត់ជាប់គាត់ដឹងហើយរត់ទៅវិញអត់ជាប់ឥឡូវជីវន្តចិត្តវាចាប់ហ្នឹងចាប់យកហើយយើងដឹងហើយជាប់ស្គាល់ហើយជាប់យើងទៅជន់ណាមែនណាដឹងហើយជាប់ស្គាល់ជាប់លឺហើយជាប់ឃើញហើយជាប់ដឹងខ្លាំងហើយជាប់ដឹងរស់ហើយជាប់វារស់ស្ងាញ់ថ្ងៃនេះមួយស្ងាញ់ជាប់ហ្នឹងណាគេជាប់ហើយណាគេជាប់រួយណាស់វាហេតុតែខ្ញុំសុំជាប់ហ្នឹងគេទៅនេះឯងគឺគាត់ដឹងហើយលើកវិញដឹងហើយលើកវិញអត់មានជាប់ដូចយើងទេម៉ាឡេហ្នឹងបានបានយ៉ាងនេះបើអត់ចង់មានតែស្ទេកសិកម្មមកទៅទៅអត់មិនស្ទេកអត់អត់ដល់ទេបាទដឹងអត់ដល់ដល់ឲ្យនោះបើដល់អត់ដល់ពេញបានព្រៀងលឿនចាំដល់លើហូតដល់លើជាតិកំណើតតែលោកកាត់ពីជាតិមុនស្អីម៉ែមុខអីភូមិមួយអីស្រុកមួយអីទៅទៀតមែនតែមកដឹកអត់ដឹងបច្ចុប្បន្ននេះណានៅមកដល់ចាំដឹកលើឃើញព្រៀងដែលយើងចង់ចាំយើងអត់ភ្លេចហ្នឹងចាំភ្លេចទៅវិញមិនអត់តែចាំភ្លេចច្រើនណាស់យើងថាគេថាយើងចាំតាំងភ្លេចអញ្ចងចាំហ្នឹងព្រះអង្គបុកពេនិវាសានុសតិញៀនត្រូវទេអត់ត្រូវអូការចាំចាំពីជាតិអតីតនោះបុកពេអតីតចាំពីជាតិមុនកើតអីបុកពេនិវាសានុសតិវិជ្ជាញៀនវិជាក៏បានញៀនក៏បានណាមានតែព្រះទេមានយើងធ្វើមិនមានព្រះព្រះអរហន្តមានព្រះអត់ទេអរហន្តខ្លះក៏មានច្រើនដែរអត់ខ្លះមានដែរមិនមែនតែព្រះមួយណាដូចអញ្ចឹងយើងមិនបាច់ចាំចេះពីនោះទេតែគុំព្រោះយើងមិនចាំបាច់ចេះពីនោះយើងអត់ដឹងអត់ដែរបាច់ជួលលេងអស់មកណែយាឡាយើងធ្វើខោអរិយសុធម៌មិនសុអីតាណាសុធម៌មកអរិយឡាខ្ជិលចិត្តតិចមកបងខ្ញុំកណាស្អែកនឹងចង់រត់នេះបេបេបេនេះ
រត់នីអីគេរត់នីលោកស្អីនេះចុះរត់នីមកហើយតាមកហើយតាតោតោតោគុណគុណហើយឥឡូវអត់អីបាត់ជីវិតបាត់ក្ដីទៀតបាត់ហ៎តាសុខខ្លួនចិត្តខ្លួនអើអើអ្នកសួរកាលដែរណៃអំអនលោកដែរមិនមិនដែរបាទជួបនឹងកាសបាទអ្នកតាមបាទនៅនោះអូគ្រូបងលោកណាណែមែនបាត់ដែរខាងនោះអំរបស់មិនទេសួររឿងអីបានជាលោកពីយោដែរខាងបានតែបាទកាសបាទបាទជួបទៅគៀមអញ្ចឹងណាទី1មានឧបនិស្ស័យឧបនិស្ស័យដល់ណាទី2ជលរហេតុការដែលព្រះសម្មាសម្ពុទ្ធបញ្ញុលយល់ល្អហេតុនោះត្រូវប៉ុណ្ណាត្រូវចិញ្ចាចិញ្ចាកាមទនេកមេមកការនៃក្នុងកាមនិយាយត្រមងាយអាចរសាចិត្តក៏អាចសាយបានដូចជារដ្ឋបាលនេះតខាត់ទោះបីមានដើមបីតាអបយ៉ាងណាក៏ដោយបើមិនបានទៅបួសទេសុខចិត្តស្ងាត់ណាແລະຄືຕົກຕົວរបស់ຂັນ5ຄືຕົກຕົວរបស់ສັງສາລະວັດນັ້ນມັນອາດເນື້ອບ້ານນີ້ມັນເນື້ອເລື່ອງວ່າຈອດປະແຕຕຶ້ນລະໃຫ້ມັນອາດຮົບຄຸນທໍຄຸນພິເສດບ້ານຈັ່ງຕ້ອງໄດ້ຈັ່ງຈາກນິກະມະຈັ່ງຈາກຕາມມັນຈຶ່ງສົງໃຫ້ມີນາຈັ່ງຈັ່ງຈາກຕາມແມ່ນຫີລະອັນຍິນແຫ່ງພັດຈອມຫອດຈອມຈອມຈັ່ງຕາໃສຕ້ອງພ້ອມຈອມອາດຈອມຫອດຈອມຫນາຍអមចាស់គ្រូខ្ញុំមានពាក្យមួយសង្កហៈសង្កហៈសង្កហោការសង្គ្រោះការសង្គ្រោះអសង្កហោអសង្កហោការសង្គ្រោះគ្នាទៅវិញទៅមកសង្គ្រោះដូចយើងសង្គ្រោះហើយមានបាយមានទឹកមានវិច័យ4អ្វីដែលយើងឲ្យហ่าសង្គ្រោះសង្គ្រោះប្រសង្គ្រោះអ្នកអត់អាសង្គ្រោះសង្កហោធម៌សង្គ្រោះធម៌ផលដែលសង្គ្រោះគ្នាទៅវិញទៅមកណាជួយគ្នាគ្រប់គ្នាសង្កហៈធម៌មិនអាចចិត្តឲ្យសួរម្នាក់ម្ដងនេះម្ដងនេះមកតាមនេះមកសួរវិញណាស់មិនសួរមកសួរវិញទៅគុំសួរតែមករហូតតែកូនញ៉ាំណាឆ្លួយឆ្លើយឆ្លើយឆ្លើយមិនមកឆ្លួយមិនយល់ជួយណាវិញសូមផងមែនលោកអាចារ្យខ្លះសូមបងសតនអ្នកសាអបរិសតនមេសារតិខ្លះសូមបងសតនអ្នកសាពីនេះមួយណាអរណាមួយមួយដែលជាជាចំធម៌ដែលយើងអាចបានរៀនជាសូត្រថាថាតបនេះណាពុរិស័កធម្មសារតិហើយមើលអសរមើលវាដាក់ថាម៉េចដល់ដូចទៅទៅសោតទៅតចំតដាក់ជាធម៌តជាធម៌តជាធម៌មកថាតជាធម៌សារតិធម៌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 
ទៅទាំងធោវាធំអានធំធំចាំតែអង្គសួរទៀតដែរសួរទៀតទេហើយចុះចុះពាក្យអនុអនុកម្មណាឧបាធិយាអនុអនុអនុកម្មឧបាធិយាបាធិនណាឧបាទានគេគេមើលមកអានត្រូវហើយអត់ចេះអានទេគេគេមើលអនុអនុរខនាមអនុរខនាមអនុរខអនុរខថាណាប្រធានណាការរសាទុកអនុអាការរសាទុកគឺរសាទុកកុសលមិនឲ្យបាត់វិញអ្ហ៎ខ្ញុំទៅមកទៅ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 អានលើសាស្ត្របាក់ដូចហ្នឹងហើយមើលមើលបាទមិនបានសួរមើលនេះវិញណាអ្វីដែលគួរមាន30អ្វីដែលគួរមាន30អ្វីដែលគួរព្យាយាមគឺអីគឺការសិក្សាហើយបើយើងមិនសិក្សាធ្វើមិនយើងចេះនឹងដឹងណាណាយើងសិក្សាមិនរៀនសូត្រមិនចេញធរៀនហើយបន្តិចក៏មិនចាំបានន័យថាអត់រៀនណារៀនហើយភ្លេចក៏ស្មោះថាអត់រៀនអញ្ចឹងរៀនហើយតើចាប់នឹងមិនថារៀនរៀនមិនចាំរៀនភ្លេចវិញដូចជាអត់រៀនអញ្ចឹងរៀនភ្លេចទៅវិញមិនថាដោយអត់រៀនខ្វះរៀនអញ្ចឹងអ្វីដែលគួរជាយើងគឺការសិក្សាមានដំបូងមកអ្វីដែលគួរប្រាថ្នាគឺអបថ្នាឲ្យព្រះនិព្វានឲ្យផុតទៅណែណែប្រាថ្នាចង់បាននេះប្រាថ្នាចង់បាននោះប្រាថ្នាមិនត្រូវមិនត្រូវតាមជាប់តាមមហាប្រាថ្នានិព្វានណាផុតទៅអ្វីដែលគួរមានគឺសតិបញ្ញាហើយយើងសង្ស័យមានសតិមានបញ្ញានោះណៅមានតែមានតែដុល្លារមានតែតែមានតែឡាយកមានសតិអត់មានបញ្ញានៅបាយដកមានគឺសតិបញ្ញាហើយយើងអត់គិតមិញសតិគឺជាទ្រពបញ្ញាគឺទ្រពដងដងដំទ្រពនេះណាទ្រពយើងទ្រពដែលមានកូនមានចៅមានប្តីទ្រពកុហកធោះផោធោះបឡំយើងហ្នឹងបឡំថាហ្នឹងមានពិតហ្នឹងគឺធោះបឡំហ្នឹងសម្រាប់ពុទ្ធជនហ្នឹងវាប្លែកដូចជាបាហីយើងហ៎កូនអញមានប្តីអញមានទ្រពនេះវាបឡំយើងមិនឲ្យយើងស្គាល់ស្ពីវាពិតទេសភាពពិតមើលទៅឃើញតែមរុព្រមលើតែម្ដងខាន់ដល់រស់ប៉ុណ្ណាអត់មានកូនមានចៅណាឃើញប្រឡំយើងជាពុទ្ធជនថាបន់ពិតមែនអញ្ចឹងដូចខ្ញុំថាយើងអត់តែមានសតិបញ្ញាទេអត់តែមានទេបាទនឹកតែកូនឬក៏ចៅមានសតិដែរសតិចាំកូនណាសតិចាំកូនសតិចាំចៅសតិខំ
ហ្នឹងហៅថាសតិខោគាត់យកជឿពីណាទៅថាសតិហើយនឹងបញ្ញានឹងដែលបានហើយយើងយកអនុវត្តវិញមែនបងសតិគឺរលឹកបានបញ្ញាគឺការមិនវិញចាក់ក្នុងសភាវៈធម៌យើងអនុវត្តរាល់ថ្ងៃទៅកំពុងតែយើងធ្វើម៉េចសតិរលឹកអស់ហើយរកចូលដល់ចេញដល់បញ្ញាគឺការកើតការរបស់សភាវៈធម៌នឹងទួបញ្ញាពេលដែលយកការអនុវត្តក្រៅខ្លួនទៅរកវិញយើងតែងាយងាយហើយអញ្ចឹងបានត្រូវគឺកម្មមួយរបស់កយៈមួយបញ្ញារបស់កយៈមួយសតិរបស់កយៈសតិជាប់តាក់ជាប់ជុំនឹងមកលើកូនណាសតិរបស់កយៈអើយបញ្ញារបស់កយៈដឹងថាអញមានកូនមានចៅដែរតែប៉ុណ្ណឹងទៅនឹងសតិរបស់កយៈសតិនៅក្នុងមោហៈណាណាយដល់ប្រតិភពធរលឹកសភាវៈធរលឹកកម្មដ្ឋានលឹករបស់កម្មដ្ឋានឬបាសនាឬអ្នកឧបត្ថម្ភយានឧបាសនាយានឃើញការកម្មការរត់ឃើញយ៉ាងទៅអស់ទៅសូនទៅឃើញអនិច្ចំទុក្ខំអនត្តាទទួលបញ្ញាកណាធ្លាប់ស្ដាប់បានមកថាកណាបញ្ញាមាននៅក្នុងកម្មដ្ឋាននោះគឺថាអ្នកដែលមានបញ្ញានេះគឺលែងសួរហើយនេះគុណអញ្ចឹងព្រោះវាឃើញនៅក្នុងនោះថាលែងចង់សួរឃើញពិតបាត់ហើយធ្វើមកចាំការយើងឃើញពិតដល់យើងគឺសួរគេឬអត់ឃើញចឹងដែរណាតែកណាធ្លាប់ក៏ដឹងយ៉ាងហើយថាស្ដាប់ទេសនាពីគូម្ងលោកទេសនាថាអញ្ចឹងគាត់ថាអ្នកដែលសួរចង់ដឹងរឿងឋានសួរតាមអីហ្នឹងបើសិនជាមានបញ្ញាឃើញខ្លួនឯងគឺលេចចង់សួរតែម្ដងគឺព្រោះតែវាឃើញនៅក្នុងហ្នឹងកាលណាយើងមានបញ្ញាក្នុងកម្មដ្ឋានហ្នឹងតើវាអញ្ចឹងមែនមួយសួរដើម្បីបញ្ជាក់មួយសួរដើម្បីចិនចាមួយសួរដើម្បីចង់ដឹងចង់អត់មានមានច្រើនណាស់ណាព្រោះយើងណាយើងដឹងហើយយើងសួរអ្នកដតីដើម្បីបញ្ជាក់ហ្នឹងវាត្រូវវាខុសហើយវាដឹងអត់យើងចាស់ហើយគឺចំណាយដែលឆ្លើយត្រូវដែលយើងឃើញពិតទេនឹងមកបែបហើយព្រះរហន្តនឹងបាយដូចឃើញពិតដឹងពិតទៅហើយមិនចាំបាច់បុគ្គលណាប្រាប់នោះនោះក៏ទេដែរសន្តិតិកោឃើញពិតដឹងពិតដល់បាច់បីកណានអត់មានបុគ្គលណាប្រាប់ដឹងដល់ខ្លួនឯងឃើញដល់ខ្លួនហើយសាបញ្ញាភៀវលាបញ្ញាបញ្ញាតាមអំពីភៀវនេះអោបានយកោធោះបបីបង្អោនចូលមកទុកដល់កណ្ដាលនៃភៀវនេះហើយយើងមានភៀវលាជាប់ឯងតើមានភៀវលាមានបញ្ញាទេណាភៀវលាមុនវិស័យដល់កណ្ដាលភៀវលាមិនគន់ភៀវលាណាគាត់យល់ច្បាស់ភៀវលាចម្រើនដល់វិច្រើនឡើងពុទ្ធោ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 បរកម្មនេះណាអាភៀវលាអភិវឌ្ឍអំច្រើនឡើងច្រើនឡើងច្រើនឡើងនេះចិត្តពេញអំច្រើនឡើងច្រើនឡើងទៅថាអំច្រើនឡើងច្រើនឡើងទៅណាភិវនេះហើយចម្រើននេះចិត្តអភិវឌ្ឍនេះចិត្តអំច្រើនឡើងច្រើនឡើងអាតភិវនេះ100ដល់100ថាបរកម្មភិវនេះចុះយើងអុយតែមើលទៅណាភិវនេះហ្នឹងហើយភិវនេះអាហ្នឹងក៏ឲ្យសៃទៅមើលឈ្មោះឡងមកណាយើងអុយចាញ់ដល់ចូលដល់ណាភិវនេះលើមើលឃើញមានហើយណាចាញ់អន្តរតៃលោកធានមិញក៏សួរមិញក៏សួរលោកធានមិញក៏សួរថាសតិហ្នឹងអាចយកទៅប្រើការបានទេអញ្ចឹងអីលោកធានទេណាទេមានចាស់ជួនណាវាថាបើថាយើងសម្ដៅទៅរកអមែនថាដាក់សតិក្នុងការដែលគេស្រាវជ្រាវហ្នឹងគេថាចិត្តសំខាន់ណាស់ដែលអ្នកដែលបានធ្វើសមាធិដែលចម្រើនសតិតែចាប់តាំងពីដំបូងណាដែលយើងមកធ្វើសមាធិថ្ងៃទី1គឺទៅហើយគឺរំលឹករហូតចាប់រហូតទៅដល់ថ្ងៃ
សមាធិពេលណាក៏មិនឲ្យដាច់ចិត្តទេដូច្នេះបានចេះឃើញថាអ្នកដែលធ្វើសមាធិបានមានគេយកទៅអនុវត្តក្នុងការដែលឃើញការនិតលើការនិតសតិដែលនិតជួយដាក់គេនឹងវាសំខាន់ណាស់វាផ្លិចកន្លែងចាំមើលទៀតខ្ញុំជឿផុតមួយនឹងទៀតមកនឹងតែគេយកទៅអនុវត្តហើយប្រាំតែយើងថាយើងមានសតិហើយបញ្ញាយើងយកអនុវត្តឲ្យផ្សេងទៀតក្នុងការដែលគេបាននិយាយនឹងមកគេថាចិត្តនឹងបញ្ញាដែលយើងមានពីមុនមកពីក្មេងមករហូតដែលនៅក្នុងគ្រួសារដែលនៅក្នុងសង្គមដែលបានទៅរៀនសាលាដែលបានមកងារជាអង្គជំនឿជាដុកទ័រជាអីដែរគឺគេមានបញ្ញាទី1ច្បាស់នោះហើយគាត់ប្រាប់ទៅនឹងក៏ប៉ុន្តែបញ្ញានឹងមិនដូចជាបញ្ញាដែលកើតមានរបស់ប្រពុទ្ធទេគឺជាបញ្ញាដែលជំនួសដល់លោកគេលោកសាស្ត្រមកថាជាជាបញ្ញាដែលជាសតិដែលបានសត្វបំផុតហើយដែលនឹងនោជាគេបំផុតហើយដែលដែលនឹងគេយកទៅរួមជាទីអ្នកនឹងគេថាគេបានប្រយោជន៍ច្រើនណាស់ចំពោះអ្នកដែលបានទៅធ្វើសមាធិជាគេចាក់ចាក់ទៅអស់ហើយដូចថាក្មេងដែលបានទៅទេក៏ប៉ុន្តែអ្នកដែលដែលចូលជីវិតគេបានទៅកន្លែងធ្វើសមាធិគេចេះគេចេះពីរឿងនឹងមានមនៈគឺថាមើលទៅឃើញការដែលគេនិយមនេះវាបានផុតយកធំធេងរបស់គេណាស់ណាធម្មសាជាកន្លែងទៅណាគឺមើលទៅណាការធម្មសាជាមង្គលដ៏ដំអញ្ចឹងការដែលយើងចែកនេះមិនមែនជាការអបយោទេចែករកខុសរកត្រូវរកផ្លូវកុំឲ្យមានសេចក្តីសង្ស័យការសង្ស័យកន្លែងណាយើងសួរទៅបាត់បំបត្តិពីសេចក្តីសង្ស័យបានណាចុះបើយើងរៀនឲ្យយើងសួរមិនចេះសួរមិនដឹងកុំដឹងត្រូវដឹងចេះមិនចេះហើយដល់យើងមិនចេះយើងសួរបានន័យថាយើងមិនទាន់ច្បាស់ឲ្យច្បាស់បានកាន់តែច្បាស់ឡើងណែបើច្បាស់ហើយរឹតតែសាងច្បាស់ទៀតមិនមែនចេះហើយមិនឲ្យសួរចេះហើយសួរសួរទៀតដើម្បីរឹតតែច្បាស់ទៅទៀតជួនកាលចេះដំណាក់ឯងអញ្ចឹងឡាប់អត់យើងពុទ្ធជននឹងចាំត្រូវណាក៏ចេះស្មើគ្នាដូចគ្នាទៅអានឹងវាល្អនេះក៏ចេះចាំងនោះថាចាំងនោះថាចាំងវាត្រូវចុះយើងចេះតែម្នាក់ឯងអញ្ចឹងបែកបាក់ទៀតចេះម្នាក់ឯងធ្វើស្ដាប់នេះឯងគន់ស្មាននិយមហ្មងមិនទេក្នុងបញ្ញាមិនស្មាននិយមពុជាបច្ចេកទេសចេះមកចែកទេមកគេមិនមានគេមិនចែកទេគាត់តែយើងវាមិនព្រមទទួលមិនចាំបានគិតចឹងវិញចាំគិតអីពួកគេអ្នកចេះគេចាំយើងចេះដែរមកមិនដឹងមិនតាមមានតាមបានយើងគ្មានសមត្ថភាពទៅយកចំណាយគេអាចឆានទៅឲ្យដូចព្រះអង្គកំពុងបច្ចេកយើងតែយើងគ្មានសមត្ថភាពទៅយកពីព្រះអង្គមកការពីមុនព្រះអង្គចាំឲ្យយើងដល់តែបួសជាសំទេបានយើងបានទៅដល់ទីទួរបានចម្រើនលឿនរបស់ពីគាត់នេះអានជាមានជាប់ពីនេះក៏ប៉ុន្តែសម្រាប់នេះគឺត្រូវការដែលការដែលលុបដំចេញចេញទាំងអស់ហ្នឹងក៏ប៉ុន្តែក្នុងការសួរនៅក្នុងមេរៀនបញ្ហាវិជ្ជាបានសួរអ្នកសាស្ត្រថាណែចាប់អ្នកបកចិត្តដែលរស់នៅក្នុងសង្គមនេះអាចទៅដល់និព្វានទេ
ថាអាចទៅបានចាំបើទៅបានចាប់ពីគុណចាប់មកទេដែលតាមវាអញ្ចឹងណាតែការដែលសួរនេះដើម្បីអត់ចងល់ទេរឿងដែលសួរដើម្បីប្រតិបត្តិលឿនតែក្នុងនេះនៅក្នុងនោះគឺរីទៀនសួរកាន់អញ្ចឹងមកថាចុះគុណទៅទៅអីបើសិនជាបុគ្គិតអ្នកដែលនៅក្នុងណានេះបាននៅព្រះហិរវិនេះពីដែរទៅដល់ដែរចំណងគ្នានេះអត់ចំណងនឹងអត់ចំណងដែរចោះទៅគុណបើទៅប្រកបួសតោះបួសបានទៅនឹងពីចោះនឹងស្រីស្រីមកចុកនេះអត់បានទៅរឿងសាច់ខោអត់មានបួសអត់មានបួសទេណាអត់មានបួសទីជាតួបញ្ញត្តិធម៌ព្រះសិទ្ធបងក៏ទទួលបញ្ញត្តិដែរណាបួសនៅណាធម៌នៅណាធម៌នឹងចាប់ក៏ប៉ុន្តែអ្នកដែលនៅគ្រប់គ្រងផ្ទះមិនងាយនឹងបប្រតិបត្តិបានព្រោះពួកកង្វល់បប្រតិពោធច្រើនដាំបាយផងបំរើគេផងយកចិត្តគេផងផ្ដំចិត្តគេផងណាដូចជាអញ្ចឹងច្រើនណាស់ចុះនេះគាត់ជាណាស់ណាស់ណាស់ចុះបងស្រីនឹងគេអត់យកប្តីយកកូនទៅចាញ់ជាកើតមកនៅរហូតអញ្ចឹងហើយមិនអឺមកអានឹងបាច់ពេលអត់ព្រមអត់ព្រមអត់ព្រមគុណមើលប្រុសមោះបានទៅពៀនយោស្រីស្រីនឹងចង់វត្តចង់រស់ដែរប្រកប្រែខ្លាំងណាស់ហើយគុណអូទៀមទៀតឲ្យទៅពៀនទៅទៀមទៀតចង់ទៅចេះសម័យពុទ្ធម៉ៃពុទ្ធនេះមានកូនឯងទៅអរហន្តអរហន្តមានកូនឯងមកកពុះណាមានចានទៅបានណាទៀមទៀតចូលໄຂណាគុណវិធានស្ត្រីទៅបានស្ត្រីទៅបាននៅគ្នាចំរៀងវិសាខាមិសាខាណាបានស្ត្រីអរិយៈដែរតាប៉ុន្តែវាកម្រក្រណាក្រក្រមបានទៅរត់ទៅបានព្រោះចិត្តនេះវាច្បាក់ច្បិនច្រើនណាស់មានមួយចាត្រូវវាកម្រនបានទេស្រីស្មុកម៉ាយស្មុកម៉ាយណាប្រុសចង់ទៅណាទៅវឹកមកតណ៎ឃើញទទួលស្គាល់ឡៃចាំសោបាយកសោបាយយ៉ាងណាដូចតបាយសោបាយរកដោះស្រាយបញ្ហាបញ្ហាទៅទៅពៀនតប្រុសៗអត់ស្រីស្រីអត់បានព្រៃបាយតាមអត់បានតែតាមណាឥឡូវគេស្មាសិកនេះតាណាគេស្រីណាអមរិកសបកបាហោតាតែពៀនមិនបាច់យកគ្រួសារយកអីតែឡើយមានមានផុតបាត់ទៅហើយទៅលេងកើតទៅហើយចឹងនោះអារឿងនឹងមិនមានបញ្ហាអីទេបញ្ហាបញ្ញាវិញច្រើនចុះព្រះសម្មាសម្ពុទ្ធមានភរិយាដែរនោះហើយនាងពំពើនឹងពំពៀមានពីដើមហើយក៏សម្រេចទៅអស់ទៅទៅអស់ណាមែនមែនធំឬស្រីឬប្រុសវិញធំមានកូននឹងប្តីអត់មានប្តីមានកូនចុះថាគេអត់មានប្តីមានកូនមិនទៅនិព្វានអស់ជុំខាងអន់ជាអ្នកមានប្តីទៀតអត់ជាអ្នកឯទៀតនោះណានិស័យអ្នកបញ្ញាចុះទេវទត់បួសដែរតើមិញមិនបានទៅខាងសួរណាបានទៅណាទៅប្រក្រមទៅវិញមិនមែនជាសាយដែលតែប្រុសទេបរិណាមអត់មានថាស្រីថាប្រុសទេគឺអរិមានធម៌អរិមានចេះណេះកលេសនៅលោកភៈទុសមហៈគឺទៅទាំងអស់អស់ទាំងអស់លោកភៈអស់ទុសមហៈត្រូវមកថាស្រីមិនថាប្រុសឃើញទេធម៌មិនមែនសត្វមិនមែនគេមិនមែនយើងមានប្រុសមានស្រីមានសភាពសោះសូនទៅទេគ្រាន់តែជាធាតតាយើងបើនិយាយចំអត់មានស្រីមានប្រុសផងហ្នឹងគ្រាន់តែជាធាតតាទឹកដៃព្រឹងផ្សោតតាចាំមិនសម្ដៅតែលើស្ត្រីមិនសម្ដៅលើបរោះទេសម្ដៅតែលើកាលះបងនៅពេលណាលោកភៈទុសៈមហៈ
មុនបែបប្រទេសមកយើងនិយាយទៅតាមណាគឺតាមយើងណាតាមតាមយកបែបហ្នឹងឯកូនសម្រាប់មើលសម្រាប់មើលក្នុងនៃគុណលំធុញទៅហើយមេអារាធម៌នេះវាឡាប់ជានឹងមានចាំវាឡាប់មែនទេវាឡាប់ទៀតលោកយើងសួរនេះតែណាតែណាមិនរួយគេថាមកពីគឺលោកភៈទូសាមកលោកភៈវាចំលោកភៈឲ្យចំយើងលោកភៈតែចំទៅអារម្មណ៍វាចំយើងវាណាឡើងហ្នឹងវាយើងមើលនៅក្នុងទូសាខ្មែរយើងហ្នឹងមានតែតែមើលកូនទេមើលចៅទៀតមើលចៅទៀតណាវាចំលើចំហ្នឹងវាចំអញ្ចឹងមកវាកម្មសិទ្ធិក្រាស់ខ្មឹកទៀតគាត់កម្មសិទ្ធិក្រាស់ស្រីហ្នឹងគឺគុណមានទូការណាទៅអត់ស្រីស្រីមកហើយស្រីស្រីបងស្រីស្រីបានមួយឆ្នាំនេះមានតែប៉ុណ្ណឹងទេក៏ចង់លោកលើកគុណសម្បត្តិរបស់គាត់ក៏ថាធ្វើការច្រើនជាងប្រុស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 បានទៅលពៀនស្រីអត់បានទៅមានសម្ដែងចិត្តណាមានសម្ដែងថាទៅតែប្រុសប្រុសណាមានអត់មានសម្ដែងថាទៅតែប្រុសប្រុសណាឲ្យតែអត់ឲ្យមកគឺទេវតាដល់ទៅមកពីខ្មែរទេខ្មែរទៅលោកស្មុកស្មួយស្មាតែស្ដាយស្ដាយតបបាក់កូនប្អូននៅអត់ឲ្យបាយគ្នាហូបងងទៅពោះបាយនោះអីឲ្យឥឡូវអាប្អូនថាអូយទៅសាបងឯងថាជិះទៅបងឲ្យហ្នឹងហើយហូបចិត្តចាំងសុខតែស្រីទៀតហ្នឹងវាយីឡាំអរេខ្ញុំចង់បានចែកបងប្អូនយើងទាំងអស់ឲ្យតាមមិនចង់បានតែឯងខ្ញុំកណាតមកជាមួយគ្រូខ្ញុំទៅហើយញ៉ាំដាំបាយស្ដោឲ្យក្នុងនេះស្រីនៅក្នុងទីកន្លែងនេះគួយមែនតែបាននេះវាថាបោះបានបងខ្ញុំតមកទៅទេទៅចែកគ្នាខ្ញុំគាត់ធ្វើយ៉ាងក៏ធ្វើបោះទៅងក់នោះគេជាខ្មៅខ្ញុំមកប្រាប់ថាចែកខ្មៅពីនោះតាគូថាចែកដែរគូអត់ចែកមិនគេអត់ចែកអីមិនតវ៉ាទៅបានទេចែកទាំងអស់ហ្នឹងតវ៉ាទៅបានទេថាតវ៉ាហ្នឹងអត់ថាគេខ្ញុំដាក់តែគេមិនតវ៉ាទេប្រាប់គ្នាឲ្យវាធូរទលាចិត្តគេធ្វើដល់ងាប់ដល់គេវាហ្នឹងឯងណាអមែសួរសួរខខ្លះអត់ទេកណ្ដាលគឺសួរ Facebook នេះហ៎សួរអឺតើសួរផងអ្ហ៎ណាមនុស្សម្នាក់ម្នាក់តាំងពីក្មេងមកតែងតែធ្វើបាបណាស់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 តើតើពេលចាស់ទៅចេះធ្វើបន់ធ្វើទៀនទៅចូលដល់សមាធិពេលហ្នឹងការសមាធិហ្នឹងធ្វើឲ្យកាត់បាក់នឹងបានដែររំដាប់រំដាប់បាក់នឹងបានអត់ដែរមកកាត់អស់ទៅនៃកម្មយុធសមាធិបន់បន់ធ្វើមួយបន់ធ្វើបន់ចម្រើននៃកម្មមួយធ្វើបន់អស់ទៅនៃកម្មអរគ្នាណាដូចយើងធ្វើបន់នេះស្ដីប្រាថ្នាចង់បានរូបល្អក៏ព្រោះចង់បានសេចក្ដីចង់បានវិទេបដាអិនព្រំធ្វើបន់ចម្រើនកម្មតទៅទៀតមកយើងធ្វើសមាធិនេះគឺជាអសវៈអសវៈអស់នៅកន្លែងធ្វើអស់ទៅនៃកម្មកម្មដែលយើងមកពីមុនណាវាផ្អាបែលបន្ថែមបាត់ខែទៀតហើយយើងតាមអត់ទាន់កម្មវានៅវាអត់លុបទេតោះតែវាពៀនបាទយើងធ្វើអីគឺក៏មិនលុបដែរក៏ប៉ុន្តែកម្មនេះបន្ថែមវាបន្ថែមកម្មអក្រក់ទៀតណា
ហើយបើការយើងអត់ធ្វើសមាធិអត់ប្រសាទសិនអាកម្មវិជ្ជាអាកម្មក្របវិជ្ជាថាកើតណែអញ្ចឹងយើងធ្វើសមាធិនេះក៏កាត់ទៅនៃកម្មវាកាត់នៃកម្មឲ្យកម្មឲ្យដែលយើងធ្វើឈប់ប្រព្រឹត្តនៃកម្មដែលអំពើដាក់ប្រអស់ទៀតណែកម្មដែលយើងធ្វើហើយនៅហ្នឹងតែមានវាអត់មានតោបានទេវាអត់ដល់ពេលវាមិនអស់ទេណែប៉ុន្តែនឹងកាត់បន្ថយដូចជាទឹកយ៉ាងទៅពីរបានកាលណាទឹកនេះទឹកវានេះទឹកល្អតើយើងដាក់សាជូរកាត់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 ទៅអស់នេះថ្លាទៅបានយើងផុតទៅតែលែងចុះទៅប្រែទៅប៉ុណ្ណឹងណាជាកម្លាំងបញ្ញាយើងលះហ្នឹងហើយអញ្ចឹងការធ្វើសមាធិនេះអស់ទៅនៃកម្មយើងធ្វើទៀនធ្វើអីផងប្រាថ្នាឡើយគឺការចម្រើនទៅនៃកម្មហើយយើងយកមួយណាធ្វើបន់ដើម្បីចម្រើននៃកម្មឬធ្វើបន់អស់ទៅនៃកម្មអស់ទៅនៃកម្មយើងអស់នៃកម្មយើងកំពុងប្រាថ្នាកុំចង់បានសុបាយនឹងការអស់សុបាយនឹងការលះណាហើយយើងមិនសុបាយនឹងការបានទេមិញអាហ្នឹងបានសុបាយនឹងការស្រាប់តែថាពីក្មេងមិញសិតតែធ្វើបាបចង់មានន័យថាពីក្មេងមិញនឹងធ្វើបាបមិញចង់មានន័យថាសម្រាប់ត្រីសម្រាប់តែនៅចំពោះនៅស្រុកខ្មែរទេណានៅស្រុកនេះក្មេងនេះសិត5ចង់បានអូតូម៉ាទិចរបស់គេទៅហើយពួកក្មេងនៅស្រុកនេះណាតែនិយាយនរណាឯងស្មានតែរឿងនោះវាអញ្ចឹងហើយជាចំនួនខ្ញុំនោះសើខ្ញុំខំទួងនឹងមាត់ផងនោះកាលតូតនោះចាប់ទួងអត់ជាប់យកណែផកបានចាប់ខំមាត់អត់វិញក្មេងសម័យឥឡូវអត់ទេមិនដូចក្មេងតែក្មេងនៅស្រុកខ្មែរក៏នៅតែអញ្ចឹងដែរក្តីមកណាឥឡូវសបោកន្លះជាងពីមុនទៅទៀតមនុស្សឥឡូវហ្នឹងចាស្បីតែគាត់អត់សម្រាប់សត្វអត់ដូចត្រូវនេះកាមេនេះមកពីបរន្តកាមេមួយអត់ធំសរា2ធំកាមេសរាអញ្ចឹងបានថាខ្ញុំថាអីស្រុកនេះសិតល្អណាស់មែនទេកលះកលះរះរះរះណាស់សម្លាញ់អត់មានកលះណាបន្ថយសត្វដូចសម្លាញ់សរាខ្លាំងតើធួររបស់ព្រះមាននិយាយក្នុងការរឿងកាមេចំពោះក្មេងជំទង់ដែលរួមភេទជាមួយគ្នាតើខុសក្នុងធម៌ព្រះយ៉ាងណាអធម្មរាគៈស្ត្រីសាប់មេធុនស្ត្រីបរោះសាប់ធុនប្រុសអធម្មរាគៈពេលកណាចង់និយាយប្រុសក៏ស្រីក៏ប្រុសដល់ស្រីក៏ដល់បើមិនទាន់គុតអាយុទៅរត់តែខុសទៅទៀតចឹងអ្នកខ្លះអពុកមនុស្សកូនឯង4 5ឆ្នាំក៏មានហើយគ្រាមទាន់ដឹងអីមានចឹងតាមានឯកូនតាមានគុណណាអធម្មរាគៈការតម្រេញមិនទៅតាមធម៌ហើយធម៌ដែលរីលោកហ្នឹងណាអពិជាវិសមលោកភៈហ្នឹងណាអបវិសមលោកភៈអធម្មរាគៈណាអពិជាធម៌រីលោកហ្នឹងលិខិត5ហ្នឹងនៃការជាមនុស្សទៀតណាចំណុចព្រះក៏មានទៅទាំងអស់គ្នាហើយធម៌ហ្នឹងរីឯងមកជំនាន់ព្រះក៏មានដែរជំនាន់ជំនាន់ព្រះធម្មតាវិញមានមជ្ឈាទិដ្ឋិខ្លះនៅជាមួយព្រះទេក៏ប្រទេសនៅមួយភាគទៀតភាគច្រើននឹងកម្មពុទ្ធសាសនាផងហ្នឹងហិណ្ឌូសាសនាគ្រីស្ទសាសនាតៅសាសនាមកបកគោហើយពុទ្ធសាសនានៅប្រទេសឥណ្ឌាតិចណាសំលឹកគ្មានផងមានខ្មែរយើងសៀបថាយើងទៅហ្នឹងបើជួនវាអត់មានកម្មអីហិណ្ឌូច្រើនគឺនេះព្រះគេបកកើតនឹងផងនេះសាសនាអាចារ្យសាសនាចៅសាសនាឯមកតកគូនៅប្រទេសឥណ្ឌាណាមែនថាឯងព្រះកានៅកន្លែងហ្នឹងសាសនារុងរឿងសាសនាបរបោដោយសារអរហន្តអីហ្នឹងគឺថាមិនទៀងទាត់ទេសម័យឃើញមើលទៅមើលផ្ទាល់ណាដឹងប្រទេសឥណ្ឌាតែណាពុទ្ធសាសនាតិចមែនតើសង្ឃាណា
សូមសេចក្តីអនុញ្ញាតឆ្លើយសំណួររបស់គួយសារ៉ាប្រហែលមូលដ្ឋានមានសារៈសំខាន់ព្រោះមនុស្សយើងម្នាក់ម្នាក់ធ្វើបាបផងធ្វើបុណ្យផងបាបនឹងចិនចិនបងពេកណាស់តាំងពីក្មេងមកយើងធ្វើបាបកិលចិនបងចាំតែមកយើងធ្វើបុណ្យមកជាចិនចិនបាបនេះមិនដឹងទេទៅតាមបុគ្គលខ្ញុំបានឧទាហរណ៍មួយហើយក៏សូមបងអង្គគ្រូនឹងគ្រូចរចាជួយកែសម្រួលណាទាំងណាបើសិនណាជាមានខុសលើបកការណាមួយសូមអនុគ្រូអង្គណានោះជាមានទឹកស្រាក់មួយក្នុងទឹកស្រាក់នោះមានស្មៅពុលមកពីទឹកស្រាក់ហើយយើងចង់ទៅញ៉ាំទឹកតែពេលដែលយើងញ៉ាំទឹកយើងត្រូវធ្វើយ៉ាងម៉េចដើម្បីកុំឲ្យស្មៅពុលនោះដល់មកជាមួយទឹកយើងត្រូវធ្វើយ៉ាងម៉េចយើងវេរមែនទេយើងវេរយើងវេរកុំឲ្យស្មៅពុលនោះវាមកចូលក្នុងកម្ពស់ដៃរបស់យើងការដែលវេរស្មៅព្រៀបដូចជាទៀនហើយនឹងសិលកាលណាទីតបដៃចេញស្មៅពុលនោះក្រមពេញមិនចេះតែបាត់ទេបាត់មិនបាត់ទេអត់បាត់ទេដូចជាកាលណាយើងវេរកណ្ដាលបានថយប្រមាណមកភ្លេដែលចិត្តយើងជាខ្លាំងនឹងទៀននឹងសិលគឺបានតែមកភ្លេហ្នឹងហើយរួចហើយស្មៅពុលចូលមកវិញមិនចប់អាចយកបានស្រកទៀតហ្នឹងចាំមកជាយូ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 អីចាយូយូបងយ៉ាងដូចជាព្រួយថាតព្រួយឬក៏យូមកតពុំតហុំបានដែរក៏ប្រស្មោនទៅជួបានគាត់ទៅជាជាវាតែយើងពិបាកវិញទីទេអត់ពិបាកវិញទេព្រោះជាជាមុខវាខ្លាំងបាក់ទៅហើយព្រៃដូចជាសមាធិបន្តែមិនអត់ទេណាតែណាជាជាងរលំឬជាជាងរួយស្បោនឹងមកវិញហើយយើងគិតណាសង្កត់ឬក៏ពៀវាតបវាកុំឲ្យវាពុលតែប៉ុណ្្នឹងឯងចាប់បានទេសាទី3ចរណាដែលតដើម្បីអស់ស្មៅដល់តចេញណាដើម្បីអស់ស្មៅនេះតែតំណងឯដកគឺវិបស្សនាបាទគឺវិបស្សនាយកតអស់ដកស្មៅពុរហើយដូច្នេះទឹកតែទាំងនោះអស់មានស្មៅពុរហើយយើងអាចទទួលទៀតបានគ្រប់ពេលវេលានេះជាការឧបមាបន្ទូលមួយដែលអាចជាគំនិតជួយឲ្យយល់ពីសេចក្តីសមាធិនិងបញ្ញាណាសូមអរគុណសូមអរគុណម្ចាស់ជួយបន្ថែមទៀតចា៎ណាម្ចាស់អើយឥឡូវប្រាប់បានទេអាចបានគុណតែយកគុណនិយាយមកហើយណាស់ទៅតាមយើងអត់ទេអាយបងមកគ្រានទីបណ្ដាគេនិយាយនិយាយគោបងណាមកជុំមិនស្អីនិយាយដល់ទៅនិយាយអងហើយថាមានឡើងទៅថាតាមទៅនិយាយមានឡើងតែទៅមានទៅចាំចាំបានពីយើងក៏យកត្រឹមតាមសួរក៏ចាំយកចាប់ផងអស់
ខ្ញុំខ្ញុំកណាចង់ដឹងពាក្យមួយទៀតពេលលោកខ្ញុំកណាអញ្ចឹងអត់ដឹងថាពាក្យសួរព្រះសំទួលឬក៏ពេចឬក៏សួរពាក្យមួយណាដែលត្រឹមត្រូវទូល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 ពាក្យសួរនោះទូលគឺថាប្រាប់ទូលណាមកពីណាចេះទៅលើសួរសួរព្រោះណាពាក្យខ្ញុំទូសួរទូសួរទូសួរពាក្យចាំនិយាយទូលសួរការនិយាយពីពីចោពីពាក្យពាក្យទូលប៉ិនទូលប៉ិនហ្នឹងបានឯងក៏ដូចជាទូសួរដែរទូលប៉ិនយើងនិយាយពីរឿងអីគាត់និយាយពីមានរឿងអីហ្នឹងប៉ិនដូចណាទូលប៉ិនយើងធ្វើកិច្ចការរួចហ្នឹងទូលប៉ិននឹងដាក់ផលចេះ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 ណាទូលប៉ិនមួយទូលសួរសួរបញ្ហាទូលប៉ិនប្រាប់កិច្ចការណាដែលយើងធ្វើហៅរបាយការណ៍ទូលប៉ិនប្រាប់ទូលប៉ិនទូលប៉ិនទូពេតដែរថាប្រាប់របាយការណ៍ណាទូសួរតាមរបងថាលោកម្ចាស់គឺថាយើងសំដៅថាសូមទូសួរប្រទេសនិយាយប្រាប់ទៅយើងទៅណាទូសួរយើងសួរសំណួរដែលយើងណាថាឲ្យទុំថាទូសួរជំនួសចាចាចាមានសំណួរណានេះពាក្យសំពាក្យសំបើទូពិនទូពិនគឺគេនឹងប្រាប់ឲ្យប្រាប់ណាយើងធ្វើកិច្ចការអ្វីដែរហើយប្រាប់ពិតប្រាប់ពិតថាចាចាចាអាយ៉ាចាស់នេះគេអាចទៅតែមានតែកាលណាគេរឿងអីទៅតែថាអឺអ្នកទៀតគេថាជាពួកម៉ាក់ឯងតែជាទូពេកម្នាក់នេះគឺតែមិនល្អតែចាស់ទូពេកបីនឹងអស់ឃើញក៏ហោណាណាណាទូពេកមិនមានចឹងណាចាំនិយាយចឹងហើយទូពេកនឹងប្រាប់នេះណែនោះទូនបានថាការនិយាយពាក្យហ្នឹងឲ្យគេដឹងបាក់គេដាក់ចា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 តើទូសុខទៅប្រងរបស់មីរកតើឆ្លកតាហ្នឹងអញទៅនេះមានទូពិតដែលកូនមានតែចាហ្នឹងទូពិតតាមបែបប្រាប់ប្រាប់ឲ្យគាត់អប្រាប់ឲ្យលោកដឹងមិនមែននិយាយទូពិតទេហ្នឹងទូពិតប្រាប់លោកដឹងទូពិតព្រោះលោកដឹងហើយទៅនេះទៅនោះណាណារឿងយើងធ្វើកិច្ចការបានសម្រាប់យើងប្រាប់យើងធ្វើបានម្នាក់ម្នាក់ហើយទូពិតដែរហើយមុនទូសួរគឺបញ្ហាខ្ញុំមានបញ្ហាចេះចេះចេះទៅសួរទៅទូសួរបញ្ហាព្រៀងព្រៀងណាសួរបញ្ហាព្រៀងព្រៀងអតីតអនាគតដែលយើងពីមុននោះយើងអត់បានជឿឆ្ងល់ឬកប់របល់ពីអតីតយើងសួរតែនេះរឿងពីតែតនោះមិនចេះខ្ញុំខ្ញល់ទេក៏បានពីអនាគតបច្ចុប្បន្នក៏បានមកលើកលោកអង្គុយឆៅទៅនិយាយខ្ញុំណាមមើលបងឯងនេះតាមនេះអឺអងទូសួរសួរឯងព្រៀងគេណែនេះសួរអឺអ្នកកសែនអានន់អឺថាតើការដែលគេធ្វើបន់អស់រាប់សិបម៉ឺនសិបអសែនទៅថាវាបានបន់ច្រើនទេនៅជាតែថាខាងថាបានច្រើនណាស់ពួកបានច្រើនតែច្រើនមានថាលោកម្ចាស់ទេក៏ប៉ុន្តែព្រះអង្គបានឆ្លើយមួយទៀតថាមានបានស្មើនឹងអ្នកដែលបានបដិបត្តិបាននៅ3គ្រារបស់ណែធឿនទេគឺអ្នកដែលបានប្រតិបត្តិលោកភៈទោសៈមោហៈនឹងជាប់ពីភៈបានព្រោះបានគាត់នោះលើលោកនឹងទៅទៀតមកក្នុងនេះក្នុងការបដិបត្តិនេះសុខធំជាងគេបើប៉ុន្តែយើងមិនចេះវិចិត្រទៅដែរអរេយើងទោះទេស្រាប់ថាមិនក៏ដោយក៏មិន
គឺថាយើងមាននិស្ស័យតែមកទៀននោះបនិស្ស័យសៃនោះបនិស្ស័យយើងអត់ស្អើមានភាពមនុស្សតែសឹងសឹងដល់អស់អញ្ចឹងមនុស្សវាធ្ងន់នឹងទៀននោះបនិស្ស័យសបងអ្នកធ្វើទៀនច្រើនណាស់វាចឹងអញ្ចឹងមិនឃើញស្ទះដែរណាឬសៃនោះបនិស្ស័យមនុស្សអត់ទៅចាប់ទេភាពមនុស្សបនិស្ស័យក៏អស់ចឹងអញ្ចឹងទៅតាមបនិស្ស័យរបស់សត្វនោះប្រសតាមសត្វអ្នកថាធ្វើទៀនទៅដូចមិនចាំដល់ពីទៀនទៅហើយណាស់ទៅសាសនានិស្សិតសមាធិសម្ដែងសមាធិទៅតាមបុគ្គលនិស្ស័យរបស់បុគ្គលម្នាក់ម្នាក់ទៀងគេយ៉ាងម៉េចគេមិនចាំមកដែរអ្នកធ្វើទៀនទៀនយ៉ាងម៉េចអមរសាសាសិលអមធ្វើសមាធិក៏ចាំមកដែរទឹកគ្នាមានប៉ុណ្ណឹងឋានៈគ្នាប៉ុណ្ណឹងកម្លាំងគ្នាប៉ុណ្ណឹងឲ្យមកមិនកើតហើយអ្នកធ្វើសមាធិចឹងឲ្យទៀងទៅធ្វើទៀនក៏មិនគេធ្វើដែរពីព្រោះឲ្យពីជួរយល់ពីការបដិបត្តិណាការលះទៅលោកអលោកភៈទុសាមួយបានបន់បនគឺអរុភៈគឺជាតួបនអតោសៈគឺជាតួបនអមោហៈជាតួបនទាំងអស់ចុះយើងធ្វើនេះអស់ទៅអរុភៈមួយបនបនណាបនដែលយើងដេះដែរអរុភៈហ្នឹងមិនឲ្យមានរុភៈហ្នឹងអាណាជាតួបនដល់ធំនេះធំទេគាត់គាត់មានណែមានសិទ្ធិលើគេណាខ្ញុំពោចំណែនចូលបានកាន់មីក្រូហ្នឹងក៏ឆ្លើយមីក្រូទាំងហ្នឹងពួកកណាទាំងអស់គ្នានៅវត្តនេះដូចជាមានមួយចំនួនធំយើងបានបដិបត្តិទាំង3ជុំគ្នាទាំងអស់នេះសិលសមាធិបញ្ញាហើយយើងនេះទាំងអស់ពួកថ្ងៃមកសុំសិលយើងបានសុំសិលហើយយាយបានប្រគេនមហូបទៅព្រះសង្ឃហើយបន្ទាប់ពីនោះយើងបានរៀនសមាធិកម្មដ្ឋានយើងរៀនសិលយើងធ្វើសក្ការៈទៀតជួនគ្នាទាំងអស់ហេកណាចង់មានន័យថាទាំង3នេះជុំគ្នាទាំងអស់វាល្អប្រសើរជាងតែមួយមួយអឺស្រាប់តែលោកបនិស័យឧទានៈបុនេះបុអស់ទៀតអស់មានសិលសមាធិបញ្ញាតែកណាចង់និយាយថាពួកយាយអពួកយើងគ្រីហេវាកិច្ចមិនផុតរំរួចត្រូវធ្វើពួកយើងត្រូវការត្រូវការស្បៀងត្រូវការសញ្ញាយកចាប់ទៅវិញទៀតណាហើយបើយើងមិនធ្វើបានស្បៀងចាប់យើងមិនទាន់អាចដើរដូចឧទានៈបុទេអ្នកបុគេលះលះខ្លាំងជាងដែលតាមពីផ្ទះដែលតាមពីអ្វីទាំងអស់គណៈដឹងនៃកូនប្រុសគណៈធ្វើពិចារណាហើយគឺថាបើនិយាយទៀនសិលភិវនាគឺថាមេទីខុសគ្នាព្រះហៀវាដល់គ្រប់ព្រះត្រូវតែធ្វើទៀនសិលភិវនាអ្នកបុស្សសិលសមាធិបញ្ញាខុសគ្នាមេទីខុសគ្នាអ្នកបុស្សមានតែសិលសមាធិបញ្ញាទេបាត់ទៀនមួយអោះអ្នកនៅគ្រប់ព្រះត្រូវតែធ្វើទៀនផងសិលផងសមាធិផងព្រោះយើងត្រូវការឬការអាហារឬការទម្រុះបំរុងចាំជីវិតគូសាយើងតើព្រះអ្នកបួសមានធម្មទានទេគុណធម្មទានជាទាននឹងពួងហើយណែអ្នកមិនបួសក៏មានធម្មទានឧទាហរណ៍ដូចចាស់បុត្រវងដូចកៅបុត្រគាត់ធ្វើធម្មទានតែអត់តែចេះអ្នកបួសក៏ធ្វើអ្នកមិនបួសធ្វើអាចារ្យបានណាអាចារ្យនោះបរិញ្ញោគៀននោះរៀនធម៌មគ្គរៀនបាលីទៀតនោះមិនមែនថាអេអ្នកបួសមិនសិតតែធ្វើអាចារ្យធ្វើនេះអត់អ្នកមិនបួសក៏ធ្វើបានដែរមីងលើមានស្រីគេបរិញ្ញាបិធម៌លោកសង្ឃផងណោនៅមកឯមកវិចាស់បើគេមិនចាស់វារៀនមិនរៀនមិនកើតមានតែមានតែស្រីស្រីគេបន្តរៀនអាពិធមលោកសង្ឃនេះសប្តាហ៍ថ្ងៃចាំហើយគេចាស់គេរៀនមកចេះកុំកើតសោកស្ដាយថាស្រីមិនចេះទៀតមកចាស់គាត់ស្រីរៀនលោកកើតតែអត់ទៅជាឆ្ងល់ចឹងវិញហ្មងមានស្រីប្រុសអីគេរៀនតាមឲ្យដូចណាមានតែបរិយាកាសបាត់ផ្ទាល់អីបាទ
ខ្ញុំកំពុងតែចង់ជម្រាបមីងថាស្រីស្រីក៏ប្រសើរអាចបរៀនលោកសង្ឃបានដែរហើយទៅសួរលោកថាបរៀនបានទៅវិញទៀតទៅធ្លាក់ស្រីស្រីទៀតទៅលើមិនឡើងរួចបានមានចំនួនតិចត្រៃមានចំនួនតិចជាងបរោះដែលការចេះដឹងណាតិចតិចជាងកូនកាលានេះណាវិញអ្ហ៎មិនថាមិនទេការធ្វើសមាធិនេះនៅកន្លែងរងការគេឲ្យយើងធ្វើសតិប្រឋាន3ថ្ងៃហើយ7ថ្ងៃគេឲ្យយើងធ្វើវិបស្សនាណាចុះកន្លែងយើងធ្វើការសតិប្រឋានហើយយើងធ្វើការកូនអត់មានធ្វើសតិប្រឋានគឺបើចិត្តយើងវិរវត្តធ្វើមិនកើតសតិប្រឋានប្រសិលបរិសុទ្ធចិត្តបរិសុទ្ធវិញនឹងវិទួបញ្ញាបរិទួបរមាគេសម្រាប់ថាបុគ្គលដែលមានបញ្ញាកន្លែងហូនកានគេសម្រាប់បុគ្គលដែលមានបញ្ញានេះសតិប្រឋានកន្លែងហូនកាទៅតទៅប្រាំដងមិនធ្វើសតិប្រឋានបានណាហ្នឹងហើយអាណាបាណាសតិហើយដល់ហើយយើងធ្វើអាណាបាណាសតិហើយយើងចាប់វេទនាអនុចារអនុចារ3ថ្ងៃហើយ7ថ្ងៃទៅវិបស្សនាគេសុំទៅមកទៅទៅសតិប្រឋានលោកតើមានកម្រិតខ្ពស់អានគេឲ្យទៅធ្វើស្ទេបទៅនិយាយទៅឡើងអានឹងអាណាបាណាសតិអាណាបាណាសតិសមថា3ថ្ងៃហើយនឹងគេធ្វើស្រោតផ្លូវស្រោតនឹងវាសម្រាប់បុគ្គលអុកខាត់គេឲ្យយើងរៀនតែ3ថ្ងៃនោះបងណែគឺអត់មានពេលណែគេសម្រាប់អ្នកថាអុកខាត់ញូអ្នកដែលត្រាស់ដឹងឆាប់ហ្នឹងបញ្ញាគេធ្វើបានហើយយើងចេះធ្វើមិនកើតដឹកគុណកលាញ់អង្គអង្ការគេឲ្យយើងធ្វើឆាប់ព្រោះគេអត់មានពេល3ថ្ងៃគេចង់ទៅបរៀនយើងអត់ចេះរួចទៅគេឲ្យយើងមកប្រាក់ទៀតទៅខ្លួនហើយតើកណាមូលហេតុអញ្ចឹងទេហើយកលាញ់អង្គអង្ការតាមកណាយល់ដែលលោកថាអត់មានសាសនាទេនៅក្នុងនោះតាមពាក្យគាត់ទៅនេះក៏កណាគេអត់ប្រកាន់គាត់ទៅជាពាក្យមួយគេណែគេបង្រៀនចង់ឲ្យសាសនាដទៃគេទៅធ្វើទេតាមពិតក្នុងនោះមានលីសាសនាខ្លះចុះគឺយកថោកត់ទៅធ្វើមកគាត់ចេះបន្តពួកយើងបានគេផ្សាយថាក្នុងនោះអត់មានសាសនាទេនេះគេផ្សាយដើម្បីឲ្យអ្នកដែលមិនកាន់សាសនាពុទ្ធចូលបានកណាគេយកចំនួនច្រើនកណាដើម្បីចំណាញ់បាទកណាគឺដើម្បីចំណាញ់ពុទ្ធឲ្យយកការថាស្គាល់ពុទ្ធថាចូលចាំខ្ញុំថាខ្ញុំចង់និយាយថាកន្លែងនោះគេផ្សាយថាអត់មានសាសនាទេក៏ប៉ុន្តែគេសូត្រធម៌ប្រពុតខ្ញុំចង់ថាគេផ្សាយអញ្ចឹងដើម្បីឲ្យពួកបារាំងពួកសាសនាដទៃចូលទៅធ្វើបានដែរអូមិនប្រកាន់សាសនាគេអត់ប្រកាន់សាសនាគេចេះអត់ប្រកាន់សាសនាគេធ្វើអញ្ចឹងដើម្បីចំណេញចំនួនមនុស្សច្រើនបានចូលទៅបានដល់មនុស្សចូលទៅបាក់ស្បាំងហ្នឹងបានលំនាំប្រពុតណាគេយកចំនួនបរិមាណមនុស្សហើយគេចង់ឲ្យមនុស្សបានសុខអស់ចង់ការជុំចំនួនទៀតទៀតបងប្អូនចំនួនទៀតទេសូមអញ្ជើញពេលវេលាទីអានជំនាញឱកាសនៅថ្ងៃនេះស្អែកទៀតទេណាស្អែកនេះមិនមានពេលច្រើនទៀតអត់មានពេលសួរទេស្អែកអត់មានពេលច្រើនសួរទេយើងត្រូវធ្វើវិធីបတ်វគ្គនឹងផងដូច្នេះជើងជួរទៅតាមអត់ស្អែកមកទៅបាទអឡាមិនសួយទៀតឯងបងសរឿនឬខ្ញុំស្ដាប់ឮរហិកលហៀងរហិកហៀងដល់បងអួយទៅក៏ទំហើមខ្លីទំហើមវែងយ៉ាងម៉េចម្ដងទៀតបងអួយយើងទាំងអស់គ្នាហើយសរ៉ាត់តទៀតទៅទេរួយហើយក៏មានអីទេ
អរយាយើងម្នាក់ម្នាក់មិនស្ដាប់បានយើងចាប់ផ្ដើមពីសារៈតែមួយណាខ្ញុំគណៈមានបងប្អូនចំនួនមួយម្នាក់ហើយគាត់ធ្វើបន់ដល់ពេលគាត់ញ៉ាំលុយទៅធ្វើបន់នៅស្រុកខ្មែរមានខ្ញុំគណៈនោះអពុទ្ធមាឲ្យគាត់ទៅធ្វើបន់គាត់ថាបាត់ឲ្យបងគាត់ទេសម្បត្តិបាត់រួចគាត់ស្រាប់តែហើយបាត់គាត់ឲ្យបងគាត់ទេគាត់មិនយកទេគាត់មិនយកបងហើយណាយកបងដល់ពេលអញ្ចឹងខ្ញុំគណៈចង់បានថាបងនោះបានគាត់បានបានដែរបាត់ទទួលណាស់បាត់ទទួលផងគាត់មិនទទួលពមកអានមោទនីមោបតាបាត់ទៅទៀនយើងសាយឲ្យគេមួយអានមោទនីវិធីកាលណាយើងមកថាយើងចែកពីសពអ្នកឯងបានអ្នកបានផលអាស្មាស្មាយើងថាសាទុកស្វាមមោទនីបានបន់ដូចបានបន់ដែរក្នុងបញ្ញកិរិយាវត្ថុ10យ៉ាងនោះបាត់ទៅទៀនយើងសាយ៉ាងកាញ់ដែលជាសំសានសុបាត់ទៀនយើងសាមេត្តាឲ្យគេអបាត់ទៅទៀនតែយើងទទួលគេអនុមោទនីអញ្ចឹងបន់នៅក្នុងបញ្ញកិរិយាវត្ថុនោះវាមានបាត់តាមមោទនីមានបាត់ទៅទៀនឃើញទេតែសារៈចង់សួរចេះទៅវិញទេគុណថាអ្នកដែលមិនព្រមទទួលអ្នកព្រមទីអត់ទៅមកគេអត់ហើយយកឲ្យទៅអត់គាត់ចង់សួរថាតើបានទេបានមិនយកអត់ទៅមកគេអត់ទៅវត្ថុនេះហើយយើងមិនទទួលយកមិនអត់ណាបើមិនដឹងថាគាត់បាក់បងច្រើនហើយតែគិតថាលុយទៅគាត់ចង់ឲ្យគាត់ឲ្យបានទៅហើយឆ្លៃទៅបានឲ្យឆៃមួយទៀតអ្នកគេបំពេញអាថែទៅទៀតហ្នឹងយើងបានបានបន់ហើយគាត់គេទៅថែទៅបានច្រើនខ្ញុំម្ចាស់យល់ថាអ្នកដែលមិនទទួលនោះអត់ទាំងរូបឯកអនុមោទនាធម្មទេព្រោះខ្ញុំមានឧទាហរណ៍បងប្អូនជាដូនមួយខ្ញុំមានលោកគ្នាវាយកផ្ញើលុយទៅឲ្យអូនទៅធ្វើបណ្ណសរខ្មែរអូនវាទេហ្វូនមកវិញថាសូមបងអនុមោទនាអ្នកផងណាបងណាអូនបាត់ឲ្យអាយទេព្រោះវាអត់ព្រោះឯកអនុមោទនានេះធម្មទេចូលខ្ញុំពន្យល់វាមើលថាអនុមោទនាធម្មតាបងប្អូនឯងធម្មតាអនុមោទនាទទួលតែអរនឹងអំពើល្អរបស់គេតែគេធ្វើនឹងជាអំពើល្អទេជាអំពើល្អតែគេតែអរជាមួយគេទេនឹងតែអរនឹងហើយជាបំបងប្អូនខ្ញុំអត់យល់ទេលោកអូនអត់យល់ថាអនុមោទនាធម្មតាដូច្នេះខ្ញុំយល់ថាបងជិតរួមខ្លួនក៏ដូចគ្នាគាត់មិនយល់ពីអនុមោទនាធម្មទេបងយល់ថាវិញតែអនុមោទនាជួនរួមតែអរនឹងអំពើល្អរបស់គេអនុណាអនុមោទនាគេបានបងមួយទៀតចិត្តចិត្តជាថ្លាដែលជួបអាចារ្យរបស់ធូបនបានបនម្ដងរួចទៅហើយនឹងចិត្តក៏ជាថ្លាអនុមោទនាក៏បានបនម្ដងទៀតបងក៏ទទួលបានមួយទេបងក៏ទទួលបានបងដល់ពីរដងតែគាត់ថាមួយនោះគ្រប់ក្រឹមរបស់គាត់ហើយណាបងមិនចេះគ្រប់ក្រឹមទេអត់សន្និដ្ឋានបងអត់ចេះគ្រប់ក្រឹមទេតាណាចូលលើទៅការបាត់ពីរដងគេពីយល់ខាងណែវាតែខាងខាងគេទៀតគេពីយល់ពីនេះផងតែខាងដែលក្នុងការដែលគេឲ្យនៅទៅគឺគេបានចេះបងមានកំណាញ់មួយហើយណាណាណាគឺគេបានបានហើយគេបានរួចដល់បានមកដល់យើងបានបានយើងនឹងចង់យកលុយទៅទៅណាណាជាបញ្ហារបស់យើងទេ
គេនិយាយអញ្ចឹងបាទត្រឹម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 អញ្ចឹងគេអត់ខ្វល់ទេគឺអញបានលះបង់រួចទៅហើយក្នុងការនេះទៅជួយរំដោះឯកជនតែអ្នកដែលកាន់លុយទៅនឹងយកដំណើរទៅណៃគឺបញ្ហារបស់ឯងឯងទេឯងនេះគឺអង្គើមួយដែលមិនសមស្របក្នុងបទទៀតគឺថាអញ្ចឹងក្នុងតែប៉ុណ្្នឹងឯងតែនេះបងអានេះវានៅក្នុងត្រង់បងមិនយល់ពាក្យមិនយល់តែសារៈសំណួរទេយល់ស្រួលសំណួរបងចង់តែថាអ្នកដែលគេយកជំនួយទៅឲ្យតើគេមានបំណងក្នុងស្អីបើសិនជាគេយកជំនួយទៅឲ្យគេអត់មានបំណងទេយើងអ្នកយកទៅអាចធ្វើអីក៏បានក៏ប៉ុន្តែបើអ្នកយកជំនួយដូចតែស្រុកនេះគេថាគេយកទៅដើម្បីឲ្យជួយអ្នកឯងជួយអ្នកក្រសត្វតពួកឧត្តមនោះឧត្តមសណីនោះគាត់មិនយកទៅជួយអ្នកក្រគេយកទៅជួយប្រពន្ធចុងគាត់ហើយទៅធ្វើម៉េចទៅវិញទៅអាហ្នឹងខោគួរខោអត់ដូចនេះហើយអានោះជារឿងរបស់អ្នកខាងណោះតែមានប្រដែនតែវិញរឿងរបស់អ្នកមួយផ្សេងទៀតគេឲ្យធ្វើអំពើល្អយើងក៏ធ្វើអំពើអាក្រក់បាបតែអ្នកធ្វើនឹងទេអ្នកដែលឲ្យបានបងដូចទៅហើយបន្តែសំណួររបស់មួយសារៈគឺអកនមោទនាបងជំនួយពេលដែលធ្វើបងរួចហើយជួយបងទៅអ្នកម្ចាស់ដើមទៀនណានេះជាសំណួររបស់សារៈម្ចាស់ដើមទៀននោះថាមិនបាច់អោយទេអានេះជាសំណួរណាបានបងតែមួយទេបើយើងរកជាចំនួនបានបងតែម្ដងទេបងដែលចិត្តជាថ្លាបានបរិច្ចាគជាបច្ច័យដើម្បីធ្វើបងប៉ុន្តែវាខ្វះអាទទួលនោះរកកត់តាប់លោកពាក្យអនុមោទនាទេនិយាយមែនទៅខ្ញុំយកឧទាហរណ៍ពូខ្ញុំអើតែនោះគេអត់ស្គាល់ពាក្យអនុមោទនាទេអញ្ចឹងហើយក៏ប៉ុន្តែពួកបរាំងពួកដែលគេយកលុយទៅជួយស្រុកខ្មែរគេមិនដែលចង់ឲ្យអ្នកណាមកបកអនុមោទនាឲ្យគេវិញទេមកពីអត់យល់ចាគេអត់យល់គេអត់យល់មិនមិនខ្ញុំថាមិនមែនគេមិនយល់ពូញាក់គេរិយាវត្ថុមានបំយ៉ាងក្នុងការអនុមោទនាក៏បានបំមួយដែរមានបំយ៉ាងក្នុងពូញាក់គេរិយាវត្ថុខ្ញុំថាមិនមែនគេមិនយល់ទេព្រោះគេយល់ថាសេចក្តីលះរបស់គេនោះគឺវាគ្រប់គ្រាន់របស់គេហើយអានឹងតាមតភិករបស់គេទៅហើយនោះវាអញ្ចឹងតាមតភិករបស់គេទៅថាណែនឹងថាភូតណែនទទួលថាភូតជាមួយអ្នកជាមួយគ្នាដូចគ្នាដូចគ្នាសាទុថាប្របីហើយបើយ៉ាងនោះម្ចាស់ប្របីហើយបងប្របីហើយអូនតែមកតែយើងមោទនាណាមិនរហូតអញ្ចឹងទេដូចកូនគ្រឿងសាធុណាគឺគេមិនបានមិនអញ្ចឹងទាំងអស់ទេជួនកាលអ្នកខ្លះដួលថាអើហើយគាត់សាធុអត់ទៅមានណាមានមួយទេមួយសាធុណាទេដូចតែគ្នាមានខុសទៅតែគឺសាធុដែរទៅមួយទៀតសាធុសាឡាតោមួយទៀតសាធុអនុមោទនាដល់ក្រុមគណៈយុបិញចៅនឹងណាយកអុយមកឲ្យណាអេបុនញាអូសុខទេណាពេលមកខ្ញុំមកណាថាឲ្យខ្វាយណាយចៅគាត់នឹងឲ្យគាត់សុខទេណានេះវាបំបានបន្តិចបើយើងចាស់អត់អីទេយើងច្រើនត្រេកអររបស់តែគេឲ្យអមតារបស់នឹងបណ្ដារបស់នឹងស្អាតរបស់នឹងពិសាហើយយើងកាលណាយើងត្រេកអររបស់អបស់គេនឹងយើងខុសហើយតែជាលោកភ័ក្រអញ្ចឹងយើងមិនត្រេកអររបស់តែគេឲ្យទេត្រេកអរនឹងចិត្តដែលមានសទ្ធាឲ្យអ្នកមជ្ឈិរិយៈនឹងត្រូវជួនកាលពួកយើងច្រើនត្រេកអររបស់តែគេឲ្យមិនត្រេកអរនឹងចិត្តរបស់គេដែលលះបង់មជ្ឈិរិយៈឯងខ្លះនឹងខុសអញ្ចឹងអ្នកទទួលនឹងត្រូវទទួលយកលោកភ័ក្ររបស់ថាគេឲ្យជារបស់គេស្ដោះរំមាត់ចោលទៅហើយ
ជារបស់ដែលគេបោះចោលទៅហើយយើងត្រេកអររបស់ដែលគេគេបោះចោលអញ្ចឹងយើងខកយើងត្រេកអររបស់គេត្រេកអរចោលចិត្តណាចិត្តគេមានចិត្តត្រេកអរសទ្ធាត្រេកអរចិត្តដែលគេស្ដាប់បងអាចារ្យកែណាសត្វចាក់កែអញ្ចឹងត្រេកអរចិត្តមានចិត្តសទ្ធាហ្នឹងស្អីដូចយើងត្រេកអរសទ្ធាធ្វើអត់ដឹងណាត្រេកអរមានសទ្ធារបស់ចាស់ឡើយគុណរបស់ណាមានសំណួរមួយយ៉ាងណាមិនស្គាល់ដោយថាគេធ្វើស្ពានទៅហើយណាធ្វើស្ពានឆ្លងទៅហើយប៉ុន្តែមានចោរនឹងវាដើរលើស្ពាននឹងទៅកាត់សម្លាប់ឬទៅទៅគេធ្វើបាបគេហ្នឹងហើយហ្នឹងហើយដល់តើអ្នកធ្វើស្ពាននឹងបាបបាបមកគេគេមិនធ្វើមិនគួរមានតែបីចោរណាណាវាស្លាប់ទៅណាស់ប្រឡងចោរតើថាចោរទៅដល់ទៅមីអាចោមិនសិនជួយខ្ញុំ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 ខ្ញុ
មកពីគុណអត់មុនមកក៏ដោយឲ្យពីគុណពីគុណខាងអញ្ចឹងអីឡើយលោកសុំអីនៅនេះហើយចៅតាចៅចៅបបហើយចៅជួនមួយចៅហត់ចៅជួនមួយចៅចៅគិតចៅជួនមួយមែនអត់គិតទេគេធ្វើស្អីក៏ដោយបើខ្ញុំខ្ញុំកណ្ដាអត់កាត់ខ្សែហ្នឹងមកមកស្អីមកអត់មានអត់អីទេណាស់តែឯងអត់មានមកអីទៅមកហើយពុកខ្ញុំយកខ្លួនឯងមានរូបស្អាតឯងកាត់ជុំទៅនេះឯងទៅនេះមកតែអត់ស្គាល់សុខទេមកថាអត់ជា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 អត់មានមេបងមើលមើលឆានឆានសជូនពោក៏ថាអត់បាច់ឲ្យទេបងឲ្យពកណាក្រក់ក្រក់ពេកឲ្យពកឲ្យនឹងឯងរូបស្អាតឲ្យនឹងឯងដូចទេវតាឲ្យនឹងស្អីអញ្ចឹងគេវានៅអានេះសម្បត្តិសម្បត្តិមនុស្សសម្បត្តិទេវតាកណាសម្បត្តិសួរណាបងឯងធ្វើពេកបងមិនចង់ទទួលបានខាងបាទហើយបាទបងគិតលើលើលើបនគាត់អូយខ្ញុំឆ្លាក់ថាមិនគំជូបហើយទៅទទួលរួចខ្ញុំខ្លាចគាត់នឹងឲ្យពកដោយអាចារ្យគេថាឲ្យពកថាទេសូមឲ្យបងសម្រេចធัวឆាប់ឆាប់អីអានឹងកណាចុះទៅទៅជុំជុំទៅហើយមកតែមិនមែនឡើយបងណា
ឡូវបងខាងគាត់ថាឲ្យបងឯងសម្រាប់ធัวឆាប់ឆាប់គាត់បានឲ្យរួចហើយតែអានេះទទួលបានទទួលហើយហ៎ទៅទៀតជប់សមាធិទៅអញ្ចឹងខ្លាពោមិនយកឲ្យទៅណាស់ទៅឲ្យរួចហើយបានទទួលហើយជប់ទៅសមាធិទៅស្អែកមិនបាច់មកដែរស្អែកមិនបាច់មកដែរមិនខាន់ឲ្យគ្រប់គ្រាន់ខ្ញុំចូលតាមពួរហើយផងដល់ម៉ោងហ្នឹងហើយបងមិនដល់ម៉ោងទៀតហើយដល់ម៉ោងទៀតហើយទៀតឆាប់ទៅទៅបង្ហោះគាត់មិនយកទេអាយយយថ្ងៃនេះបច្ចុប្បន្នតាមបណ្ដាចណាចណាសូមអរគុណមកទេនេះអងអោព្រៀងគុណព្រះករណាសវាំងសង្ឃស្ដាដ៏ប្រណិតវែងញើនសន្ធោល្អពីចិត្តបញ្ហាជីវិតរបងសັດសាធុសាធុព្រះគុណម្ចាស់